គូកម្ដារសូណូស្រាប់តែវងដារារតនាបងហោសាជូនពូប៉ុមម៉ាត់យ៉ាងមាននៃថែមទាំងហៅប្តីប្តីពេញពេញមាត់តាមពតអ្នកទាំងពីរមានទំនិញតំណងពិសេសបែបនេះជាមួយនឹងគ្នាតរតែសបងប្អូនជិះទីគ្រប់រອບអានរឿងរ៉ាវដែរក comp តែមានការជួបអារម្មណ៍នៅក្នុងថ្ងៃគូកម្ដាររបស់លោកសូណូការចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺក្រោយពេលដែលតារាចម្រៀងរូបនេះ បានហៅគ្នាសុទ្ធតែជាប្តីប្រពន្ធនៅក្នុងនាមជាប្រុសដូចគ្នាដែលបង្កឲ្យមានការចាប់អរំស្ទើរតែនឹកស្មានមិនដល់តរតែសពពពាន់ជាមួយនឹងរឿងនិងបញ្ហាដែលបានកើតឡើងនៅពេលថ្មីថ្មីនេះសូមជម្រាបផងដែរថាលោកសូណូក៏ជាតារាចម្រៀងម្នាក់មានឈ្មោះបោះសំឡេងផងដែរនឹងតែងតែទទួលបាននូវការគ្រប់ត្រូលខ្លាំងស្ទើរតែមិនធម្មតាដូចជានៅពេលថ្មីថ្មីនេះជាដើម លោកក៏កំពុងតែធ្វើឲ្យមានការចាប់អារម្មណ៍និងស្ទើរតែនឹកស្មានមិនដល់ថាលោកនឹងមានទំនិញទំនោរពិសេសនិងស្អិតរមួតជាមួយនឹងលោកវង្សថាណិនពាក់ព័ន្ធជាមួយនឹងបញ្ហានេះលោកវង្ស ដូចដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតរឿងរ៉ាវលោកវង្សតារារតនាជាមួយនឹងលោកសូណូក៏ប៉ុន្តែមានភាពស្អិតរមួតនិងស្ច្រត់ស្ណាននឹងគ្នាខ្លាំងដែលតារាចម្រៀងប្រុសពីររូបនេះគឺសត្វតែជាតារាចម្រៀងមានឈ្មោះបោះសំឡេងលោកសូណូនិងលោកវង្សតារារតនា តែងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់មិត្តសិល្បៈនៅក្នុងចង្វាក់សិល្បៈនិងមហាជននៅក្រៅសង្គមចលពាកនិងនៅលើបណ្ដាញសង្គមព្រោះតែអ្នកទាំងពីរនឹងបង្រាយនូវភាពស្និទ្ធស្នាលនឹងគ្នាយ៉ាងខ្លាំងហើយថែមទាំងហើយគ្នាថាប្តីប្តីពេញពេញមាត់ថែមទៀតផងដោយឡែកនៅពេលថ្មីៗនេះគឺចំថ្ងៃខួបកំណើតរបស់តារាចម្រៀងប្រុសរុកសង្ហាលោកសូណូនៅក្នុងនោះផងដែរក៏ឃើញលោក វង្សតារារតនាបានបង្ហោសាជួនពលលោកនឹងមានការរំលឹកនៅពាកថាបใดប្រពន្ធផងដែររីឯថ្ងៃកំណើតសំឡាញ់នៅក្នុងថ្ងៃកំណើតโซโนម៉ៃណូសូមជួនពរឲ្យសំឡាញ់ជោគជ័យគ្រប់ភារកិច្ចនឹងមានប្រជាប្រិយភាពកាន់តែខ្លាំងនឹងមានសុខភាពល្អនឹងមានសុភមង្គលនៅក្នុងក្រុមគ្រួសារធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយ ជូបតែសេចក្តីសោកសំៃរហូតណាប្តីអ வை ដែលការតែផ្អែមល្ហែមជាងនេះទៅទៀតមហាជនគិតថាពួកគេទាំងពីរអ្នកលើពីមិត្តភក្តិធម្មតាព្រូសូណូបានតបវិញយ៉ាងផ្អែមល្ហែមថាអរគុណប្តីទូបីជាបែបនេះក៏ពិតមែនតែតាមការពិតទៅតំណាក់តំណងរវាងតារាចម្រៀងប្រុសល្បីឈ្មោះទាំងពីរដួងនេះគឺជាមិត្តល្អមិត្តជលចិត្តគ្នានឹងសម្លាញ់នឹងគ្នាតែប៉ុណ្ណោះព្រោះថាតាមរយៈសាជូនពូ ខាងវងដារារតនាគឺបានប្រាព្វពាក្យថាមិទ្ធសំឡាញ់មួយយ៉ាងលើពីនេះកន្លងទៅអ្នកទាំងពីរនេះក៏ធ្លាប់បោកស្រៃនឹងចោចេកកំសានជាមួយនឹងគ្នាដោយពួកគាត់នឹងក្រនតែជាមិទ្ធល្អសំឡាញ់នឹងគ្នាតែបណ្ណគ្មានអវ័យដែលលើពីនេះទៀតទេហើយក្រនតែពួកគេទាំងពីរអ្នកគឺចូលចិត្តលេងសើចច្រើននឹងហៅគ្នាប្ដីប្ដីបែបនេះដល់គឺជាទំលាប់ទៅហើយ នេះគឺជាការបញ្ជាក់របស់តារាទាំងពីរดวงដោយចំណោមព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like